នេះជាពរ4ប្រការដែលរៀបរៀងដោយលោកគ្រូអគ្គបណ្ឌិតធម្មយាចារ្យបុត្រសវង្សកាសែតទី1ចំហៀងទី2សុជីវធម៌សុជីវធម៌តែងលំអមនុស្សគ្រប់ជនស្រីប្រុសដែលកាន់រក្សាទោះមានឬក្រធំតូចយ៉ាងណាបានកាន់រក្សាថ្លៃថ្លាឧត្តមអំពើឆ្គាំឆ្គងគន្លងមិនល្អសុជីវធម៌ជាអ្នករៀបចំដកចោលអំពើណាដែលពុំសមឬស្រង់សន្សំទុកអំពើល្អចេះខ្មាស់ខ្លួនឯងក្រែងអ្នកដទៃចេះលោកចេះលីវិន័យឬធម៌រស់សមជាមនុស្សខ្ពង់ខ្ពស់បវរបើមនុស្សឥតធម៌ស្មើនឹងតិរិឆានកំណាព្យនេះរៀបរៀងដោយឧបាសកគុយសុធនវណ្ណៈវណ្ណៈគឺជាពណ៌សម្បុរវណ្ណៈគឺជាគុណឬជាកេរ្តិ៍ឈ្មោះល្អដែលគួរដល់ការពោលសរសើរវណ្ណៈគឺជាពណ៌សម្បុរដែលមនុស្សនិងទេវតាត្រូវការនៅក្នុងលោកនេះបុគ្គលដែលមានរូបល្អស្អាតជាងគេគឺព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គបរិបូរណ៍ទៅដោយបុណ្យព្រះអង្គមានពន្លឺរស្មីចេញអំពីព្រះវរកាយព្រះរូបកាយដ៏ល្អស្អាតរបស់ព្រះអង្គរមែងបានជាឧបករណ៍ម្យ៉ាងសម្រាប់ទាក់ទាញអ្នកដែលចូលចិត្តមើលរូបឲ្យបានចូលមកចិត្តព្រះអង្គហើយក៏បានស្ដាប់នៅព្រះធម៌រីឯសំឡេងរបស់ព្រះអង្គទៀតសោតក៏ពិរោះពន់ពេកដែលសុទ្ធតែជាឧបករណ៍ក្នុងការប្រមូលសត្វលោកឲ្យបានស្ដាប់នៅព្រះធម៌ទេសនារបស់ព្រះអង្គសិលជាគ្រឿងប្រដាប់តាក់តែងរូបកាយរបស់បុរសស្ត្រីក្រហោះបព្វជិតសិលជាសម្លៀកបំពាក់សមរម្យគ្រប់វ័យសូមមនុស្សទាំងឡាយនិយមយកសិលជាគ្រឿងប្រដាប់កាយព្រោះសិលជាអលង្ការដ៏ប្រសើរក្រៃលែងសិលរមែងជួយធ្វើឲ្យវណ្ណៈនៃរូបកាយល្អថ្លៃថ្លាអ្នកមានសិលជាអ្នកឲ្យការមិនភ័យខ្លាចដល់អ្នកដទៃឲ្យការទុកចិត្តឲ្យនៅភាពជាមិត្តឲ្យជីវិតឲ្យទ្រព្យសម្បត្តិឲ្យការសប្បាយចិត្តនិងឲ្យសេចក្តីសុខផ្សេងទៀតដល់អ្នកដទៃការឲ្យព្រោះមានសិលនេះជាតួចេតនាដូច្នេះចេតនាបានដាំនៅក្នុងផែនដីគឺសន្តានចិត្តដែលនឹងបង្កើតផលតាមសមគួរដល់ពេលវេលាក្នុងបណ្ដាផលទាំងឡាយដ៏ច្រើននោះមានវណ្ណរូបដ៏ល្អស្អាតមួយផងដែរការមិនខឹងក្រោធនាំឲ្យមានពណ៌សម្បុរមុខស្រស់ស្អាតផ្ទុយមកវិញបើបុរសស្ត្រីណាមានការខឹងក្រោធហើយសម្បុរមុខមិនស្អាតឡើយរូបកាយទាំងមូលជាទីរង្គៀសនិងភ័យខ្លាចរបស់អ្នកដទៃសូម្បីមានការប្រដាប់តាក់តែងកាយទៅដោយអលង្ការមាសពេជ្រនិងគ្រឿងលាបផ្សេងយ៉ាងណាក៏ដោយមនុស្សដែលមានសេចក្តីក្រោធរមែងដេកជាទុក្ខសូម្បីផ្ទះធំក្រែពូកសុទ្ធតែថ្លៃពិសេសយ៉ាងណាក៏ដោយក៏មិនអាចដេកជាសុខបានដែរតាមពិតកាលបើចិត្តជាសុខព្រោះគ្មានការខឹងក្រោធនិងគ្មានទុក្ខកង្វល់ផ្សេងទៀតទេនោះបញ្ហាជីវិតរមែងមិនមានឯសម្បុរមុខក៏ផូរផង់គួរជាទីជ្រះថ្លាការសុខចិត្តជារបស់សំខាន់បំផុតក្នុងជីវិតគឺជាឈ្មោះរបស់ចិត្តដែលមានបញ្ញាយល់ព្រមទៅតាមសច្ចធម៌របស់ធម្មជាតិវាផ្ទុយអំពីការមិនសុខចិត្តដែលការមិនសុខចិត្តនេះវាជាទុក្ខមនុស្សយើងច្រើនមើលរំលងសេចក្តីសុខផ្លូវចិត្តដោយសម្លឹងមើលទៅវត្ថុបំណងផ្សេងតាមអំណាចការញុះញង់របស់តណ្ហាម្ល៉េះហើយបញ្ហាគឺការមិនសុខចិត្តចេះតែមានចេះតែមកដល់ដែលធ្វើឲ្យទឹកមុខម្ដងស្រស់ម្ដងក្រៀមវណ្ណៈដែលសំខាន់ជាងពណ៌សម្បុរគឺកេរ្តិ៍ឈ្មោះល្អរមែងបានមកអំពីការប្រព្រឹត្តល្អឈ្មោះល្អគឺជាក្លិនដ៏ក្រអូបបក់ផ្សាយទៅគ្រប់ទិសឈ្មោះល្អនាំឲ្យអ្នកដទៃទទួលស្គាល់ឈ្មោះល្អគឺជាយីហោនៃជីវិតឈ្មោះល្អនាំឲ្យអ្នកដទៃចូលមករកកាលបើអ្នកដទៃចូលមករកហើយរមែងបាននៅប្រយោជន៍ដល់អ្នកដែលចូលមករកនោះព្រះសម្មាសម្ពុទ្ធព្រះអង្គមានវណ្ណៈល្អគ្រប់យ៉ាងព្រះកិត្តិស័ព្ទរបស់ព្រះអង្គល្បីខ្ចរខ្ចាយទៅគ្រប់ទិសតំបន់ជនបទនិងរាជធានីព្រះអង្គទ្រង់យាងទៅកាន់ទីចារឹកណាមហាជនតែងតែផ្អើលឈូឆរមកមើលព្រះអង្គរួចហើយក៏បាននៅប្រយោជន៍ដ៏ធំធេងអំពីការដែលបាននាំគ្នាមករកព្រះអង្គនោះតាមពិតព្រះពុទ្ធសាសនាគឺជាសារៈសំខាន់របស់ជីវិតនិងសង្គមព្រះពុទ្ធសាសនាកើតឡើងក៏ដោយសារជីវិតនិងសង្គមនេះឯងត្រូវការព្រោះថាជីវិតត្រូវការព្រះពុទ្ធសាសនាក្នុងការដោះស្រាយបញ្ហានៃជីវិតពោលគឺសេចក្តីទុក្ខទាំងឡាយឯសង្គមត្រូវការព្រះពុទ្ធសាសនាគឺដើម្បីឲ្យមនុស្សទាំងឡាយព្រមព្រៀងគ្នាសង្គ្រោះគ្នាជួយគ្នានិងដើម្បីឲ្យមនុស្សទាំងឡាយនោះវាចាកនៅអំពើសៅហ្មងទាំងពួងដែលជាអំពើនាំឲ្យសង្គមមានវិបត្តិព្រោះហេតុនេះទើបព្រះពុទ្ធសាសនាជាសាសនាដែលមានការតាក់ទងជាមួយជីវិតហើយនឹងសង្គមយ៉ាងច្បាស់លាស់ពុទ្ធបរិស័ទតែងនាំគ្នាសូត្រនៅព្រះពុទ្ធគុណជារឿយៗដូចជា
អិតិពិសោភគវាអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បណ្ណោរហូតដល់ពុទ្ធោភគវាតិព្រះគុណទាំងអស់នេះរួមសរុបមកមាន2យ៉ាងគឺ1អត្តហេតុសម្បត្តិសេចក្តីដល់ព្រមនៅប្រយោជន៍សម្រាប់ព្រះអង្គផ្ទាល់2បរតបដិបត្តិការប្រព្រឹត្តដើម្បីជាប្រយោជន៍ដល់អ្នកដទៃព្រះគុណនេះឯងហើយដែលជាព្រះកិត្តិស័ព្ទល្បីរន្ទឺគឺជាព្រះគុណដែលមានការតាក់ទងគ្នាជាមួយនឹងជីវិតសត្វលោកនិងសង្គមដោយជាទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹកសត្រូវពលគឺកិលេសដូច្នេះព្រះអង្គជាបុគ្គលបរិសុទ្ធសេចក្តីបរិសុទ្ធនេះជាសម្បត្តិដែលព្រះអង្គបានសម្រេចដោយសារការបំពេញបារមីបានដល់សេចក្តីល្អដែលជាគ្រឿងនាំឲ្យបានសម្រេចដល់ត្រើយគឺព្រះនិព្វានព្រះគុណដែលមានសេចក្តីបរិសុទ្ធទាំងអស់ជាប្រយោជន៍ដ៏ធំធេងគឺជាប្រយោជន៍សម្រាប់ព្រះអង្គផ្ទាល់ផងនិងជាឧបការៈនាំឲ្យបានសម្រេចនៅប្រយោជន៍ដ៏ក្រៃលែងដល់អ្នកដទៃទៀតផងគុណរបស់ព្រះសម្មាសម្ពុទ្ធដែលពុទ្ធបរិស័ទសូមរំលឹកគ្រប់បទទាំងអស់គឺជាការសម្ដែងបញ្ជាក់អំពីប្រយោជន៍ព្រះអង្គកសាងនៅបារមីធម៌អស់កាលដ៏យូរអង្វែងដើម្បីជាប្រយោជន៍ឲ្យព្រះអង្គរួចផុតចាកទុក្ខផងដើម្បីជាប្រយោជន៍ញ៉ាំងអ្នកដទៃឲ្យបានរួចផុតចាកទុក្ខផងដែរទោះជាសង្ឃគុណគឺគុណរបស់អរិយសង្ឃគ្រប់បទក៏ដោយក៏ជាការសម្ដែងអំពីប្រយោជន៍ទាំងពីរផ្នែកនេះដែរដោយមិនមានគុណក្នុងបទណាមួយដែលមិនមែនជាប្រយោជន៍នោះឡើយដូច្នេះព្រះពុទ្ធសាសនាជាសាសនាសម្ដែងអំពីប្រយោជន៍និងជាសាសនានាំមកនៅប្រយោជន៍ដល់អ្នកប្រព្រឹត្តតាមកាលណាបពោលអំពីប្រយោជន៍គ្មានរឿងអ្វីដែលថាមិនតាក់ទិនជាមួយនឹងជីវិតសត្វលោកនោះទេព្រោះថាសត្វលោកត្រូវការអត្តហេតុសម្បត្តិគឺការដល់ព្រមទៅដោយប្រយោជន៍សម្រាប់ទំនុកបម្រុងដល់ខ្លួនឯងពលគឺការដល់ព្រមទៅដោយគុណធម៌មានសតិបញ្ញាសម្រាប់នាំខ្លួនចេញចាកអំពីសេចក្តីទុក្ខមានទុក្ខដែលកើតអំពីសេចក្តីល្ងងខ្លៅជាដើមនិងម្យ៉ាងទៀតសត្វលោកត្រូវការនៅបរតបដិបត្តិគឺការបដិបត្តិជាប្រយោជន៍ឲ្យដល់អ្នកដទៃរាប់ចាប់តាំងអំពីញាតិមិត្តបងប្អូនកូនចៅឡើងទៅគឺជាប្រយោជន៍សម្រាប់សង្គមព្រះពុទ្ធគុណគឺគុណរបស់ព្រះសម្មាសម្ពុទ្ធសរុបម្យ៉ាងទៀតគឺបញ្ញាគុណនិងករុណាគុណព្រះប្រាជ្ញាញាណរបស់ព្រះអង្គនាំឲ្យព្រះអង្គបានដល់នូវភាពបរិសុទ្ធហើយបានញ៉ាំងអ្នកដទៃឲ្យបរិសុទ្ធផងដែរសេចក្តីបរិសុទ្ធជាគុណដែលសម្រេចបានដោយបញ្ញាប្រហារនៅកិលេសករុណាធម៌មានសេចក្តីទុក្ខរបស់សត្វលោកជាអារម្មណ៍ហើយព្រះទ័យរបស់ព្រះអង្គបង្អោនទៅដើម្បីសង្គ្រោះនៅសត្វលោកដែលមានទុក្ខនោះគឺជាមហាករុណាដ៏ធំធេងរបស់ព្រះអង្គដែលមហាករុណានេះឯងបានតាំងនៅក្នុងព្រះハរតីរបស់ព្រះអង្គអស់កាលដ៏យូរអង្វែងជាទីបំផុតមកហើយដែលធ្វើឲ្យព្រះអង្គប្រាថ្នាពុទ្ធភូមិគឺដើម្បីឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក៏ដោយអាស្រ័យព្រះទ័យករុណានេះដែរទោះជាប្រគុណផ្នែកណាក៏ដោយក៏ជាការសម្ដែងអំពីប្រយោជន៍ទាំងអស់ដូច្នេះវណ្ណៈគឺជាកេរ្តិ៍ឈ្មោះដ៏ពិរោះក្រអូបសុសសាយរបស់ព្រះសម្មាសម្ពុទ្ធគឺស្ថិតនៅត្រង់ប្រយោជន៍នឹងឯងពុទ្ធបរិស័ទកាលបើបានជ្រាបអំពីពុទ្ធគុណហើយក៏មានសេចក្តីជ្រះថ្លានឹងពុទ្ធចរិយាហើយខំប្រឹងកសាងនៅប្រយោជន៍ក្នុងវិស័យនៃខ្លួនឯងដែលជាពុទ្ធបរិស័ទរៀបចំដំណើរជីវិតឲ្យស្ថិតនៅក្នុងផ្លូវដែលជាប្រយោជន៍ពលគឺអត្តហេតុសម្បត្តិនិងបរតបដិបត្តិសឹងមានធម្មៈដែលជាក្លឹមជាមូលដ្ឋានគឺបញ្ញានិងករុណាបញ្ញាជាគុណធម៌សំខាន់ក្នុងជីវិតរបស់មនុស្សយើងការដែលនឹងធ្វើឲ្យបានរួចផុតអំពីបញ្ហានិងធ្វើឲ្យបានសម្រេចកិច្ចសម្រេចការគឺនៅលើបញ្ញានេះឯងបញ្ញាធ្វើឲ្យបានសម្រេចនៅអត្តហេតុសម្បត្តិដែលជាប្រយោជន៍របស់ខ្លួនបានដល់ប្រយោជន៍ក្នុងបច្ចុប្បន្នគឺការមានទ្រព្យសម្បត្តិប្រកបដោយធម៌អាចចិញ្ចឹមជីវិតខ្លួនឯងបានដោយពុំចាំបាច់ធ្វើចោលមានកេរ្តិ៍ឈ្មោះគួរសមក្នុងសង្គមថាជាមនុស្សល្អនិងមានកិត្តិយសជាដើមមិនត្រឹមតែបានសម្រេចប្រយោជន៍ក្នុងបច្ចុប្បន្នប៉ុណ្ណោះទេថែមទាំងបានសម្រេចនៅប្រយោជន៍ដែលជាទុនក្នុងដំណើរជីវិតសម្រាប់បន្តការរស់ទៅជាតិខាងមុខក្រោយអំពីលាចាកលោកនេះទៅទៀតផងនិងរហូតដល់បានសម្រេចនៅប្រយោជន៍ដ៏កំពូលគឺរួចផុតចាកទុក្ខទាំងពួងព្រោះការអស់ទៅនៃតណ្ហាប្រយោជន៍មួយផ្នែកទៀតគឺករុណាជាគុណធម៌ទំនុកបម្រុងឲ្យដល់សង្គមឬជាគុណធម៌ដែលទ្រទ្រង់នៅទឹកចិត្តរបស់ពុទ្ធបរិស័ទឲ្យមានឆន្ទៈបដិបត្តិក្នុងការងារតាមតួនាទីសម្រាប់ប្រយោជន៍ដល់អ្នកដទៃករុណាធ្វើឲ្យបានសម្រេចនៅបរតបដិបត្តិគឺការបដិបត្តិដើម្បីប្រយោជន៍ក្នុងសង្គមឬប្រយោជន៍សម្រាប់អ្នកដទៃ
ទោះជាប្រយោជន៍បច្ចុប្បន្នក្តីប្រយោជន៍ជាតិមុខក្តីប្រយោជន៍ដ៏ក្រៃលែងគឺការត្រាស់ដឹងនូវសច្ចធម៌ក្តីជាប្រយោជន៍ដែលអ្នកដទៃត្រូវបានទទួលអំពីករុណាធម៌របស់ពុទ្ធបរិស័ទសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធជារបស់ចំពោះខ្លួនអ្នកដទៃមិនអាចញ៉ាំងអ្នកដទៃទៀតឲ្យបរិសុទ្ធបានឡើយសេចក្តីនៃពុទ្ធភាសិតនេះធ្វើឲ្យមនុស្សមួយចំនួនយល់ច្រឡំថាព្រះពុទ្ធសាសនាគិតតែពីយករួចខ្លួនឯងមិនបានគិតគូរដល់សង្គមផងឡើយប៉ុន្តែសេចក្តីនៃពុទ្ធភាសិតបានបញ្ជាក់ការពិតរបស់ធម្មជាតិគឺថាអ្នកដទៃមិនអាចរំលត់កិលេសឲ្យអ្នកដទៃបានទេគឺត្រូវពឹងខ្លួនក្នុងការស្វែងរកសេចក្តីបរិសុទ្ធឲ្យដល់ខ្លួនឯងអ្នកធ្វើបាបរមែងសៅមងដោយខ្លួនឯងចំណែកអ្នកមិនធ្វើបាបរមែងបរិសុទ្ធដោយខ្លួនឯងពុទ្ធភាសិតប៉ុណ្ណេះក៏ជាការជួយសង្គមមិនតិចឡើយព្រោះធ្វើឲ្យមនុស្សយល់ហេតុផលតាមការពិតហើយយកការមិនធ្វើបាបជាព្រះសម្រាប់ជួយខ្លួនឯងឲ្យបានដល់នូវសេចក្តីបរិសុទ្ធនិងអប់រំចម្រើនបញ្ញាដើម្បីកម្ចាត់នូវអវិជ្ជានិងតណ្ហាដោយខ្លួនឯងពិតមែនតែអ្នកដទៃមិនអាចញ៉ាំងអ្នកដទៃទៀតឲ្យបរិសុទ្ធទៅបានក៏ដោយតែមិនមែនមានន័យថាជួយគ្នាមិនបាននោះទេគឺជួយដោយការរំលឹកដាស់តឿនជួយដោយការប្រាប់ពន្យល់ដល់ការពិតដើម្បីឲ្យអ្នកដទៃនោះមានស្មារតីហើយអាចសិក្សាអប់រំខ្លួនតទៅរហូតបានដល់នូវសេចក្តីបរិសុទ្ធដែរសេចក្តីនេះប្រៀបដូចមនុស្សមួយគ្រួសារដែលកំពុងដេកលក់នៅក្នុងផ្ទះកាលដែលមានភ្លើងឆេះផ្ទះមនុស្សម្នាក់ក្នុងផ្ទះនោះបានភ្ញាក់ឡើងមុនគេការភ្ញាក់របស់មនុស្សម្នាក់មុនគេនោះពិតមែនតែមិនមែនជាការភ្ញាក់របស់អ្នកដទៃទៀតប៉ុន្តែអ្នកភ្ញាក់មុនគេអាចស្រែកហៅអ្នកដទៃទៀតឲ្យភ្ញាក់មកដែរហើយក៏បានរត់រួចអំពីផ្ទះដែលត្រូវភ្លើងឆេះទាំងអស់គ្នាទៅមនុស្សម្នាក់ងូតទឹកសម្អាតកាយខ្លួនឯងពិតជាមិនអាចញ៉ាំងអ្នកផ្សេងដែលមិនបានងូតទឹកនោះឲ្យស្អាតបានឡើយប៉ុន្តែអាចរំលឹកអាចប្រាប់អាចអញ្ជើញឲ្យអ្នកផ្សេងនោះមកងូតទឹកសម្អាតកាយដើម្បីបានស្អាតទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គមានតួនាទីប្រាប់ការពិតដល់សត្វលោកមិនចំពោះតែនៅលើអរិយសច្ចធម៌ដែលជាធម៌ដ៏ជ្រៅបំផុតនោះទេធម៌អ្វីផ្សេងទៀតក៏ដោយឲ្យតែជាប្រយោជន៍គឺប្រយោជន៍ក្នុងលោកនេះក្តីប្រយោជន៍ក្នុងលោកខាងមុខក្តីព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងប្រាប់ទាំងអស់ព្រោះព្រះអង្គមានតួនាទីត្រាស់នៅវាចាពិតហើយមានប្រយោជន៍ដល់អ្នកស្ដាប់ព្រះអង្គទ្រង់ត្រាស់ជារឿយៗឲ្យមនុស្សយើងនឹកដល់សត្វទាំងឡាយដែលមានជីវិតគឺត្រូវនឹកដោយមេត្តាចិត្តនឹកដោយក្តីអាណិតដល់សត្វទាំងឡាយក្នុងឋានៈដែលសត្វទាំងអស់រួមរស់ជាមួយគ្នារួមកើតរួមចាស់រួមឈឺរួមស្លាប់រួមពិភពលោកគឺជាអ្នករួមសុខរួមទុក្ខជាមួយយើងទាំងអស់គ្នាសត្វលោកក្នុងលោកសន្និវាសជាអ្នកទោសត្រូវប្រហារជីវិតដែលមិនមានជីវិតណាមួយគេចផុតបានឡើយព្រះសម្មាសម្ពុទ្ធព្រះអង្គជាគ្រូរបស់មនុស្សនិងទេវតាព្រះអង្គបង្រៀនវិជ្ជាជីវិតឲ្យដល់សត្វលោកឲ្យសត្វលោកចេះស្វែងរកសេចក្តីសុខក្នុងចិត្តរបស់ខ្លួនព្រះអង្គមិនបានបដិសេធសេចក្តីសុខដែលជាប់តាក់ទងនឹងវត្ថុខាងក្រៅមានជាប់តាក់ទងនឹងទ្រព្យសម្បត្តិសម្ភារៈប្រើប្រាស់ជាដើមនោះទេប៉ុន្តែបើសត្វលោកខ្វះខាតនៅវិជ្ជាជីវិតគឺខ្វះខាតសតិបញ្ញាសម្រាប់កំណត់ដឹងនៅសង្ខារធម៌ដែលជាធម្មជាតិគ្រប់យ៉ាងខ្វះខាតសិលធម៌និងខ្វះខាតមេត្តាករុណាជាដើមសត្វលោកពិតជាមិនអាចបានជួបប្រទះនៅសេចក្តីសុខពិតប្រាកដឡើយព្រោះសេចក្តីសុខពិតប្រាកដគេត្រូវបានរកឃើញតាមរយៈនៃសេចក្តីសុខផ្លូវចិត្តក្នុងលោកនេះពិតជាមានសេចក្តីសុខបោកប្រាស់ព្រោះហេតុដូច្នេះហើយទើបសត្វលោកបានធ្លាក់ចូលទៅក្នុងអន្លង់នៃសេចក្តីទុក្ខសោកដ៏ជ្រៅសេចក្តីសុខដែលជាប់ជាមួយវត្ថុសម្ភារៈផ្សេងឬសេចក្តីសុខក្នុងកាមគុណដែលជាប់ក្នុងរូបសម្លេងក្លិនរសសម្ផស្សមិនមែនជាសេចក្តីសុខពិតទេគឺជាសុខคล้ายៗសុខបោកប្រាស់ជាមួយគ្នានឹងសត្វលោកដែលមានបំណងចង់គេចចេញអំពីសេចក្តីទុក្ខហើយស្វែងរកសេចក្តីសុខពិតប្រាកដនោះសុខคล้ายៗសុខបោកប្រាស់ក៏មានក្នុងលោកនេះផងដែរសត្វលោកខ្វះខាតវិជ្ជាជីវិតបានសិក្សាតែវិជ្ជាជីវៈឬរៀនយកតែបច្ចេកវិទ្យាបង្កើតវត្ថុនានាជាអ្នកវិទ្យាសាស្ត្រក៏คล้ายទៅជាអ្នកខ្វះខាតនៅសេចក្តីសុខទាំងដែលខ្លួនឯងកំពុងតែស្វែងរកនៅសេចក្តីសុខបុគ្គលដែលខ្វះខាតវិជ្ជាជីវិតទោះជាបានសម្រេចការសិក្សារៀនចេះចប់នៅមុខវិជ្ជាក្នុងលោកនេះយ៉ាងណាប៉ុន្តែថាជាអ្នកមិនមានសេចក្តីសុខក្នុងខ្លួនឯងគ្រាន់តែជាអ្នកអង់អាចក្នុងការស្វែងរកសេចក្តីសុខម្ល៉េះហើយក៏ជាអ្នកស្ទុះស្ទានៅក្នុងលោកព្រោះការស្រេកឃ្លាននៅសេចក្តីសុខកាលបើស្រេកឃ្លានត្រូវការប្រាថ្នាសេចក្តីសុខក៏ស្វែងរកសេចក្តីសុខឲ្យខ្លួនឯងកាលបើជាអ្នកស្វែងរកសេចក្តីសុខព្រមដោយមុខមាត់កិត្តិយសតាមដែលខ្លួនឯងមាននៅវិជ្ជាខ្ពង់ខ្ពស់ក្នុងលោកក៏ត្រូវបៀតបៀនសង្គម
បំផ្លាញធម្មជាតិបង្កសេចក្តីវិនាសដោយប្រការផ្សេងព្រោះលោភៈទោសៈមោហៈជាឫសគល់ដូច្នេះធ្វើជាមនុស្សត្រូវសិក្សានៅវិជ្ជាជីវិតផងនិងត្រូវចេះសាងសេចក្តីសុខឲ្យជាគុណសម្បត្តិនៅក្នុងចិត្តរបស់ខ្លួនឯងផងព្រះសម្មាសម្ពុទ្ធផ្សព្វផ្សាយព្រះធម៌ទេសនាឲ្យអ្នកសិក្សាវិជ្ជាសិល្បៈក្នុងលោកមាននៅសេចក្តីសុខជាគុណសម្បត្តិក្នុងចិត្តកាលបើគេមានសេចក្តីសុខក្នុងចិត្តហើយជាមនុស្សពូកែទៀតនោះគេរមែងចេញអំពីការសិក្សមករស់នៅក្នុងសង្គមដោយមិនបៀតបៀនអ្នកដទៃក្នុងការស្វែងរកសេចក្តីសុខឡើយគេអាចបញ្ចេញសេចក្តីសុខរបស់គេធ្វើឲ្យអ្នកមានទុក្ខទាំងឡាយបានធូរស្បើយមានសេចក្តីសុខក្នុងចិត្តដោយគេជាមនុស្សល្អផងពូកែផងគេរមែងសាងសេចក្តីសុខឲ្យសង្គមឬថាគេរមែងបញ្ចេញសេចក្តីសុខក្នុងចិត្តរបស់គេឲ្យសង្គមមានសេចក្តីសុខគឺគេមិនយកនៅសមត្ថភាពរបស់គេដែលខំសិក្សាអស់ច្រើនឆ្នាំដើម្បីគ្រាន់តែបម្រើនៅតណ្ហារបស់ខ្លួនគេនោះឡើយព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅគុណធម៌15យ៉ាងនៅក្នុងគម្ពីរទីឃនិកាយសង្កេលកសូត្រដែលជាធម៌ធ្វើឲ្យមាននៅកិត្តិយសគេឈ្មោះគួរឲ្យសរសើរនិងបានញ៉ាំងភាពប្រសើរឲ្យដល់សង្គមគ្រួសារព្រមទាំងសង្គមជាតិផងគុណធម៌15យ៉ាងគឺ 1. បណ្ឌិតោសីលសម្បណ្ណោជាបណ្ឌិតបរិបូរណ៍ដោយសិលការសិក្សាស្វែងយល់ដើម្បីសាងចំណេះដឹងសាងនៅគុណសម្បត្តិក្នុងខ្លួនធ្វើខ្លួនឲ្យជាមនុស្សស្អាតស្អំនិងជួយបណ្ដុះបណ្ដាលនៅស្មារតីដល់អ្នកដទៃដើម្បីឲ្យអ្នកដទៃបានឃើញថាអំពើស្អាតស្អំជាគុណធម៌ដ៏មានតម្លៃសម្រាប់ជីវិតនេះជាគុណធម៌របស់បណ្ឌិតដែលបរិបូរណ៍ដោយសិលមិនត្រឹមតែប៉ុណ្ណឹងបណ្ឌិតជាអ្នកឆ្លៀសវៃក្នុងតួនាទីគឺតួនាទីខ្លួនឯងជាកូនប្រុសស្រីឬជាមាតាបិតាជាសិស្សជាគ្រូអាចារ្យជាភរិយាជាស្វាមីជាមិត្តចិត្តល្អជាមិត្តមានឧបការៈលក្ខបណ្ឌិតមាននៅធម៌សង្គ្រោះដ៏ប្រសើរព្រមដោយការដឹងគុណជាដរាប 2. សន្និហោមានការប្រព្រឹត្តល្អិតល្អន់ហ្មត់ចត់មិនលេះលោះក្នុងការងារមានវាចាពីរោះជាសម្ដីហ្មត់ចត់ប្រកបប្រជាមនុស្សដែលល្អិតល្អន់ហ្មត់ចត់ប្រកបប្រជារមែងមិនបណ្ដែតបណ្ដោយសំបីតែគំនិតជាអ្នកមាននៅស្មារតីគ្រប់គ្រងគំនិតមិនឲ្យភ្លាត់គំនិតដោយជាការដើរដួលក្នុងផ្លូវរអិលឡើយជាធម្មតាក្នុងជីវិតរាល់ថ្ងៃមានសុខមានទុក្ខតាមផ្លូវចិត្តទៅតាមគំនិតព្រោះហេតុដូច្នេះហើយទើបព្រះសម្មាសម្ពុទ្ធទ្រង់បង្រៀនឲ្យមនុស្សយើងស្វែងរកនៅសេចក្តីសុខតាមផ្លូវចិត្តដោយការប្រយ័ត្នគំនិតខ្លួនឯងបើគ្រប់គ្រងគំនិតមិនបានគំនិតនឹងហើយដែលតែងតែបៀតបៀននៅចិត្តខ្លួនឯងនាំមកនៅសេចក្តីទុក្ខរឿយៗឲ្យដល់ចិត្តសន្តានរហូតដល់ប្រព្រឹត្តនៅអំពើខុសខើគំនិតប្រៀបដូចជាភ្លើងអុសបើគ្រប់គ្រងបានល្អក៏ជាប្រយោជន៍តែបើគ្រប់គ្រងមិនបានល្អរមែងឆេះផ្ទះឆេះភូមិឆេះស្រុកដូច្នេះហើយទើបមនុស្សដែលល្អិតល្អន់ហ្មត់ចត់គេប្រយ័ត្ននៅគំនិតនេះណាស់ហើយផលកម្រៃដែលត្រូវបានគឺសេចក្តីសុខស្ងប់ច្រើនសូមមនុស្សទាំងឡាយខំប្រឹងប្រែងស្វែងរកនៅសេចក្តីសុខអំពីគំនិតរបស់ខ្លួនឯងក៏បីកំណត់ដឹងថារឿងរ៉ាវទាំងឡាយទាំងពួងដែលបានមកដល់ជីវិតនេះមិនមែននាំមកនៅសុខឬទុក្ខចូលដល់សន្តានចិត្តតែម្ដងនោះទេគឺវាអាស្រ័យនៅលើគំនិតឆ្លាតឬល្ងងនឹងឯងដែលជាអង្គប្រកបខាងក្នុងសម្រាប់ឲ្យសុខឬទុក្ខក្នុងចិត្តកើតឡើង3. បដិភានវាមានប្រាជ្ញាឆ្លៀសវាងវៃបដិភានទី1ឆ្លាតវាងវៃក្នុងការសិក្សារៀនសូត្រព្រោះមានឧបនិស្ស័យអំពីកំណើតមុខផងបដិសន្ធិព្រមដោយបញ្ញានិងប្រកបព្យាយាមក្នុងបច្ចុប្បន្នផងដោយការរៀនច្រើនអានសៀវភៅល្អៗច្រើនស្ដាប់ពាក្យមានប្រយោជន៍ច្រើនពិចារណាច្រើនមិនប្រមាថនៅក្នុងកិច្ចការរបស់ខ្លួនមនុស្សជាសត្វពិសេសអាចចម្រើនចំណេះដឹងនៅក្នុងខ្លួនបានជាអនេកបការដូច្នេះធ្វើជាមនុស្សត្រូវចេះស្រឡាញ់ចំណេះដឹងទូទៅជាពិសេសព្រះពុទ្ធវចនៈត្រូវសិក្សារៀនសូត្រឲ្យបានច្រើនដើម្បីកសាងខ្លួនឲ្យបានពេញជាមនុស្សល្អបដិភានទី2ឆ្លាតវាងវៃនៅក្នុងការឆ្លើយតបបញ្ហាការឆ្លើយតបបញ្ហាដោយមេត្តាដើម្បីឲ្យអ្នកសួរបានយល់ច្បាស់បានចេះដឹងមិនមែនមានបំណងដំកើងខ្លួនដោយមានអ្នកទើបឆ្លើយនៅបញ្ហាដែលអ្នកដទៃបានសួរនោះឡើយបដិភានទី3ឆ្លាតវាងវៃនៅក្នុងដំណើរទៅកាន់ទីរំលត់ទុក្ខបញ្ញាឃើញសង្ខារធម៌ទាំងឡាយមានការកើតហើយរលត់ទៅវិញដូចជាភ្លេចបន្ទោរបស់ទាំងឡាយជាលៀបជាយសជាការសរសើរឬជាសេចក្តីសុខដែលកើតឡើងនៅក្នុងជីវិតរបស់យើងជាធម្មតាតែងតែប្រែប្រួលបើយើងចូលទៅណែបនឹកចិត្តដឹកដោយសេចក្តីល្ងងខ្លៅយើងត្រូវបានទទួលនៅសេចក្តីទុក្ខជាពិតប្រាកដ
ប៉ុន្តែបើយើងចូលទៅដោយបញ្ញាសិក្សាយល់ច្បាស់តាមការពិតយើងរមែងរួចអំពីអន្ទាក់របស់មាមិនរងទុក្ខឡើយមនុស្សយើងបើធំតែកាយធំតែផ្ទះធំតែឈ្មោះធំតែយុះធំតែសេចក្តីប្រកាន់អញឯចំណែកបញ្ញាការឆ្លាតវៃដែលអាចធ្វើឲ្យខ្លួនបានត្រជាក់ត្រជុំសុខស្ងប់ក្សេមក្សាន្តរហូតដល់អ្នកដទៃក៏បានទទួលសេចក្តីសុខផងនោះមិនចម្រើនធំធាត់សោះហើយថែមទាំងមិនចូលចិត្តទំនុកបំរុងឲ្យអាហារដើម្បីការធាត់ធំនៃបញ្ញានោះផងរមែងមិនរួចផុតចាកទុកទាំងពួងឡើយតែងជួបនៅការកង្វល់រឿយៗក្តៅក្រហាយចិត្តមិនស្រាកស្រានបដិភានមាន3យ៉ាងដោយរៀបរាប់មកនេះឯងខុទ្ទកនិកាយចូលនិទេសខកវិសានសត្តនិទេស 4. និវាតវត្តៈមានការប្រព្រឹត្តអោនលំទោនជាប្រក្រតីប្រព្រឹត្តអោនលំទោនជាសិលធម៌ដ៏ប្រពៃកំចាត់បងនៅភាពរឹងត្អឹងកាយវិការច្រងេងច្រងាងនិងមានះគឺការដំកើងខ្លួនចេញអំពីសន្តានចិត្តនៅក្នុងមង្គលសូត្រព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាជាមង្គលដ៏ឧត្តមមនុស្សដែលអាចប្រព្រឹត្តអោនលំទោនទៅបានព្រោះមានចិត្តសន្តានបានអប់រំហើយដោយល្អបានបង្ហាត់បង្រៀនដោយសារថីគឺសតិឲ្យចិត្តនឹងឯងមានសទ្ធាចេះទទួលយកនៅគុណធម៌មិនរឹងរូសមិនកោងកាចមានសភាពដូចជាគោបាក់ស្នែងឬដូចជាពស់ពឹសដែលគេបានដកចង្កូមហើយវាចារបស់អ្នកប្រព្រឹត្តអោនលំទោនជាវាចាពីរោះស្ដាប់មិនអួតក្អេងក្អាងមិនត្រគោះបោះបោកដោយពាក្យសម្ដីណាមួយឡើយអ្នកប្រព្រឹត្តអោនលំទោនរមែងជាអ្នកគោរពច្បាប់ទាំងច្បាប់រដ្ឋទាំងច្បាប់សាសនាគឺថាមិនដំកើងខ្លួនហើយប្រព្រឹត្តល្មើសនឹងច្បាប់នោះទេដោយឡែកមនុស្សដែលខ្វះការអប់រំទូនមានខ្លួនរមែងលើកដំកើងខ្លួនដូចជាតុងពលគឺលើកឡើងនៅតុងអញហ៊ានប្រព្រឹត្តខុសច្បាប់ហើយសម្គាល់ថាខ្លួនឯងពូកែទៀតផងសូមមនុស្សទាំងឡាយកុំច្រឡំថាខ្លួនឯងពូកែទាំងដែលភាពពិតនៃខ្លួនឯងជាមនុស្សអន់ណាស់នោះសូមដាក់ចុះនៅតុងអញហើយនាំគ្នាលើកឡើងនៅតុងជាតិតុងសាសនាធ្វើការគោរពឲ្យពេញលេញដើម្បីជាតិនិងសាសនារុងរឿងតទៅសូមនឹករលឹករឿយៗផងថាទោះជាយើងខំប្រឹងលើកកម្ពស់ខ្លួនឯងយ៉ាងណាខំអួតអាងយ៉ាងម៉េចក៏ដោយក៏វាមិនរួចពីស្លាប់ឡើយប៉ុន្តែរឿងដែលគួរឲ្យស្ដាយនោះមិនមែនយើងដែលបានស្លាប់ទៅនោះទេគឺប្រទេសជាតិនិងសាសនាដែលបានអន្តរាយខូចខាតខ្ទេចខ្ទាំដោយសារយើងដែលជាអ្នកហ៊ានប្រព្រឹត្តល្មើសនឹងច្បាប់នោះទេតើដែលគួរឲ្យស្ដាយពេកពុន 5. អដ្ឋត្ថោមិនរឹងត្អឹងមិនជជែកមុខរឹងគឺជាមនុស្សគួរដល់ការវឹកហាត់ច្បាប់ប្រទេសក្តីព្រះធម៌ព្រះវិន័យក្នុងព្រះសាសនាក្តីរមែងបានជាទីគោរពនិងបដិបត្តិនៃមនុស្សមិនរឹងត្អឹងនេះឯងមនុស្សដែលមាននៅចរិយាដ៏ល្អបែបនេះគឺជាមនុស្សប្រដៅបានដោយងាយជាមនុស្សមានសិរីមង្គលជាប់តាមខ្លួនជាអ្នកតាំងនៅក្នុងធម៌ដែលនាំឲ្យមានសេចក្តីចម្រើន4ប្រការបន្តគ្នាជាលំដាប់ហៅថាវុទ្ធិធម៌គឺវុទ្ធិធម៌ទី1សេពគប់ជាមួយសប្បុរសសប្បុរសជាមនុស្សស្ងប់ប្រព្រឹត្តសុចរិតដោយកាយវាចាចិត្តជាអ្នកគោរពច្បាប់មានភូមិធម៌មានភូមិបញ្ញាគួរដល់ការគោរពរាប់អានមនុស្សដែលមិនរឹងត្អឹងមិនជជែកមុខរឹងបានជ្រើសរើសយកសប្បុរសជាកល្យាណមិត្តសេពគប់ចិត្តដិតមនុស្សមិនរឹងត្អឹងមានបំណងកសាងខ្លួនឲ្យបានជាមនុស្សល្អរមែងស្វែងរកនៅសប្បុរសសម្រាប់រំលឹកដាស់តឿនខ្លួនរកទីប្រឹក្សាល្អមិត្តល្អសៀវភៅល្អរហូតដល់បរិយាកាសសង្គមជុំវិញខ្លួនក៏ល្អទៀតផងដើម្បីជាឧបការៈឲ្យមានបញ្ញាស្មារតីវុទ្ធិធម៌ទី2ស្ដាប់ធម៌របស់សប្បុរសការសេពគប់ជាមួយសប្បុរសដើម្បីឲ្យបាននៅប្រយោជន៍គឺត្រូវស្ដាប់នៅព្រះធម៌ដោយការយកចិត្តទុកដាក់ស្ដាប់ក្រេបយកនៅអត្ថរសអំពីន័យសំខាន់ជាគ្រឿងដាស់ស្មារតីខ្លួនឲ្យភ្ញាក់រលឹកទាំងស្ដាប់អំពីបុគ្គលផ្ទាល់ទាំងអានសៀវភៅតាំងចិត្តរៀនស្រាវជ្រាវសន្ទនាសាកសួរធ្វើឲ្យមានការចេះដឹងពិតប្រាកដវុទ្ធិធម៌ទី3ធ្វើទុកក្នុងចិត្តដោយឧបាយត្រូវទំនងបានឃើញបានឮបានអានបានស្ដាប់រួចហើយក៏ចេះគិតពិចារណាដោយខ្លួនឯងវែកញែករកហេតុផលថានោះគឺអ្វីកើតឡើងបានយ៉ាងណាដូចម្ដេចបានជាយ៉ាងហ្នឹងតើហេតុផលនេះវាសមគ្នាដែរឬទេដូចនេះជាដើមវុទ្ធិធម៌ទី4បដិបត្តិនៅធម៌ដ៏សមគួរតាមធម៌គឺបដិបត្តិត្រឹមត្រូវតាមគោលរបស់ព្រះធម៌នាំយកធម៌ដែលបានស្ដាប់បានរៀននិងបានត្រេះរិះឃើញច្បាស់ហើយមកបដិបត្តិកំចាត់ភាពសៅមងក្នុងសន្តាន
ការបដិបត្តិជាការងារនាំមកនៅផលដែលផលរមែងសមស្របទៅតាមការងារជាហេតុដោយពិតអង្គុត្តរនិកាយចតុកនិបាត6ឧទ្ធានកោជាអ្នកមានសេចក្តីព្យាយាមសេចក្តីព្យាយាមរមែងនាំឲ្យបានសម្រេចប្រយោជន៍ក្នុងការងារទាំងពួងអ្នកគ្រប់គ្រងផ្ទះមាននៅកេរ្តិ៍ឈ្មោះល្អដោយមានព្យាយាមក្នុងការងារស្វែងរកទ្រព្យសម្បត្តិជាការងារប្រសិទ្ធៈទោសនិងម្យ៉ាងទៀតផលជាសុខ4ប្រការរមែងបានសម្រេចដល់គ្រហស្ថអ្នកព្យាយាមនោះគឺសុខទី1អធិសុខសុខកើតអំពីការមានទ្រព្យរីករាយក្នុងចិត្តព្រោះដឹងថាខ្លួនមាននៅភោគទ្រព្យជាទ្រព្យដែលបានមកដោយកម្លាំងព្យាយាមរបស់ខ្លួនហើយតាមផ្លូវសុចរិតទៀតផងសុខទី2ភោគសុខសុខកើតអំពីការបរិភោគប្រើប្រាស់ចាយវាយនៅទ្រព្យសម្បត្តិរីករាយក្នុងចិត្តព្រោះថាខ្លួនបានប្រើប្រាស់ទ្រព្យដែលបានមកដោយសុចរិតកម្មចិញ្ចឹមខ្លួនឯងផងចិញ្ចឹមមាតាបិតាបុត្រភរិយាផងចិញ្ចឹមអ្នកផ្សេងទៀតដែលគួរចិញ្ចឹមផងនិងបំពេញនៅគុណប្រយោជន៍ដោយធ្វើតក្កិណាទានផងគួរជ្រាបថាសេចក្តីសុខទាំងពីរយ៉ាងនេះគឺអធិសុខនិងភោគសុខរមែងមានការជាប់តាក់ទងជាមួយបុណ្យដែលខ្លួនបានធ្វើទុកហើយក្នុងកាលមុនមកផងព្រោះបើខ្វះបុណ្យសូម្បីកំណើតជាមនុស្សនេះយើងមិនដឹងជាទាមទារយ៉ាងម៉េចបានទេចាំបាច់ពោលទ្វេដល់សេចក្តីសុខផ្សេងទៀតនោះហើយម្យ៉ាងទៀតបានកើតមកហើយខ្វះបុណ្យសម្រាប់ឲ្យមានអាយុវែងរមែងស្លាប់ទាំងនៅវ័យក្មេងក៏មិនដឹងតវ៉ាជាមួយអ្នកណាដែរសុខទី3អននសុខសុខកើតអំពីការមិនជំពាក់បំណុលគេរីករាយក្នុងចិត្តត្បិតមិនមានម្ចាស់បំណុលមកទាមទារការជំពាក់បំណុលគេរមែងតែងតែសងម្យ៉ាងជំពាក់ប្រាក់ម្យ៉ាងទៀតជំពាក់កម្មការជំពាក់កម្មព្រោះអត់សទ្ធាហើយប្រព្រឹត្តនៅបញ្ចវេរាគឺពា5ប្រការមានការសម្លាប់សត្វលួចទ្រព្យគេជាដើមសម្លាប់សត្វជំពាក់ជីវិតធ្វើការលួចប្លន់ជំពាក់ទ្រព្យគេប្រព្រឹត្តខុសក្នុងកាមគុណទាំងឡាយជំពាក់សេចក្តីប្រសើរអ្នកដទៃនិយាយកុហកជំពាក់សេចក្តីពិតត្រង់បរិភោគទឹកស្រវឹងបាត់បង់ស្មារតីជំពាក់ការងារដ៏ប្រពៃនៅក្នុងសង្គមនៅក្នុងលោកនេះរមែងមានការសងបំណុលច្រើនណាស់ព្រោះអំពើអាក្រក់ដែលខ្លួនបានប្រព្រឹត្តហើយដូច្នេះធ្វើជាមនុស្សត្រូវតែខំប្រឹងប្រែងដើម្បីឲ្យខ្លួនឯងជាអ្នកមិនជំពាក់បំណុលគេតទៅសុខទី4អនវច្ចសុខសុខកើតអំពីការងារប្រសិទ្ធៈទោសរីករាយក្នុងចិត្តត្បិតខ្លួនមានការប្រព្រឹត្តសុចរិតចិញ្ចឹមជីវិតដោយប្រពៃមិនធ្វើជាទាស័កនៃថកែបាបពោលគឺមិនតាមបំរើចិត្តបាបរបស់ខ្លួនឯងឡើយបណ្ដាសុខទាំង4យ៉ាងនេះសុខទី4គឺអនវច្ចសុខមានគុណតម្លៃប្រសើរដល់ក្រៃលែងគឺប្រសើរជាងសុខ3យ៉ាងខាងដើមសូមមនុស្សទាំងឡាយកុំមើលរំលងសេចក្តីសុខទី4នេះឲ្យសោះសុខ4យ៉ាងស្រង់ចាកអង្គុត្តរនិកាយចតុកនិបាត7អនលសោជាអ្នកមិនខ្ជិលច្រអូសព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងអំពីសេចក្តីព្យាយាមនៅក្នុងគុណធម៌ទី6រួចហើយដែលសេចក្តីព្យាយាមនាំឲ្យបានសម្រេចនៅប្រយោជន៍ចំពោះគុណធម៌ទី7នេះគឺការមិនខ្ជិលច្រអូសព្រះអង្គមានព្រះពុទ្ធបំណងឲ្យសត្វលោកឃើញទោសនៃសេចក្តីខ្ជិលទោសនៃសេចក្តីខ្ជិលមាន6ប្រការគឺ1អាងលេសថាត្រជាក់ពេកហើយមិនធ្វើការ2អាងលេសថាក្តៅណាស់ហើយមិនធ្វើការ3អាងលេសថាល្ងាចហើយរួចហើយមិនធ្វើការ4អាងលេសថានៅព្រឹកណាស់ហើយមិនធ្វើការ5អាងលេសថាឃ្លានណាស់ហើយមិនធ្វើការ6អាងលេសថាស្រេកណាស់ហើយមិនធ្វើការអាងលេសទាំង6យ៉ាងនេះមានទោសយ៉ាងណាគឺមានទោសត្រង់មិនធ្វើការម្លោះហើយសម្បត្តិណាដែលនៅមិនទាន់កើតក៏មិនបានកើតឡើងឯសម្បត្តិណាដែលកើតឡើងហើយក៏ចេះតែអស់ទៅសូន្យទៅគឺការបាត់បង់នៅសេចក្តីសុខសេចក្តីខ្ជិលជាប្រធាននៃសេចក្តីវិនាសនៅក្នុងលោកនេះមិនមានអ្នកណាម្នាក់គេចផុតអំពីទុក្ខដោយសារសេចក្តីខ្ជិលឡើយក្តៅត្រជាក់ល្ងាចព្រឹកឃ្លានស្រេកទាំង6នេះវាមិននាំឲ្យអ្នកធ្វើការលំបាកជាងទុក្ខលំបាកព្រោះខ្ជិលនោះទេឯចំណែកលៀបយសសរសើរសុខគឺជាលទ្ធផលនៃការងារដែលអ្នកធ្វើការត្រូវបានទទួលសម្បត្តិទាំងឡាយក្នុងលោកនេះក្នុងលោកខាងមុខនឹងការរួចផុតចាកទុក្ខទាំងពួងសុទ្ធតែជាលទ្ធផលនៃការមិនខ្ជិលទាំងអស់បុគ្គលមានប្រាជ្ញាការប្រាថ្នាឆ្លងនៅអន្លង់ទុក្ខរមែងជាអ្នកមិនខ្ជិលច្រអូសអ្នកមានប្រាជ្ញារមែងពិចារណាឃើញពេលវេលាដែលអាចធ្វើការបានមានតិចតួចណាស់កាលនៅតូចរស់ដោយសារមេត្តាបិតាជាអ្នកចិញ្ចឹមទម្រាំបានធំចេះគិតឃើញតម្លៃនៃការងារពិតប្រាកដពេលវេលាក៏កន្លងទៅជាច្រើនឆ្នាំ
នៅពេលធ្វើការងារបាននោះត្រូវមានឧបសគ្គមករារាំងមានគ្រោះថ្នាក់ផ្សេងនិងជំងឺជាដើមមានឈឺដល់ទៅពិការមិនអាចធ្វើការងារធ្ងន់បានទៀតផងមិនទាន់បានធ្វើអ្វីជាដុំកំភួនផងជាង20ឆ្នាំបានកន្លងទៅបាត់ហើយនៅសល់តែថ្ងៃចាស់និងថ្ងៃជរាតែប៉ុណ្ណោះហើយក្នុងបណ្ដាថ្ងៃសម្រាប់ចាស់ជរានោះមានមួយចំនួនដែលសម្រាប់ឈឺហើយក៏មានថ្ងៃមួយដែលសម្រាប់ស្លាប់ជាពិតប្រាកដផងដែរម្យ៉ាងទៀតដែលគួរឲ្យតក់ស្លុតណាស់នោះគឺស្លាប់មុនចាស់បើពេលធ្វើការមានតិចតួចម្លឹងតើយើងនឹងគួរខ្ជះខ្ជាយពេលវេលាដោយសារខ្ជិលដែរឬទេឬក៏គួរគិតថាត្រូវចែកពេលវេលាដ៏តិចតួចនេះឲ្យដល់សេចក្តីប្រមាទផងឬយ៉ាងម៉េច8អាបទាសុអ្នកវេទតៈមិនញាប់ញ័រក្នុងអន្តរាយទាំងឡាយបើព្រមទទួលនៅពេលបានក៏ត្រូវតែព្រមចំណាយសូមអញ្ជើញរងចាំស្ដាប់ជាបន្តទៅកាសែតទី2